ពីភពលោកបានស្គាល់និងប្រើប្រជាជនទីក្រពើតាំងតែទីនៅឥណ្ឌាអាស៊ីការ៉ាអ៊ីបនៅទ្វីបអាមេរិកខាងត្បូងនិងសហរដ្ឋអាមេរិកប៉ែកខាងក្រោមព្រមទាំងនៅក្នុងតំបន់ផ្សេងៗទៀតនៅលើពិភពលោកក្នុងនាមជារុក្ខជាតិលំអនៅក្នុងផ្ទះអាឡូវេរ៉ាឬក៏ប្រទេសកន្ទុយក្រពើគឺជារុក្ខជាតិដែលមានបន្សំជាតិទឹកដល់ទៅ 90%ក្នុងធានរបស់ប្រទេសគឺបណ្ដុំនៃសារធាតុវីតាមីនរ៉ែនិងអាស៊ីតមីនេរ៉េដ៏ចាំបាច់របស់ជីវិតមនុស្សដោយសារតែបន្សំធម្មជាតិដ៏សម្បូរបែបនេះហើយទើបបានជាប្រទេសកន្ទុយក្រពើត្រូវបានគេចាត់ទុកថាជារុក្ខជាតិដ៏គួរឲ្យចាប់អារម្មណ៍ផ្នែកខាងវិទ្យាសាស្ត្រ ប្រទាលកន្ទុយក្រពើមានន័យជារុក្ខជាតិឱសថដោយពាក្យខ្មែរហៅថាប្រទាលជាច្រើនឆ្នាំកន្លងមកនេះប្រទាលកន្ទុយក្រពើបានក្លាយទៅជាផលិតផលដ៏ឆ្នើមនៅក្នុងពិភពឧស្សាហកម្មចំណីអាហារនិងសម្ភ័ព្រប្រទាលកន្ទុយក្រពើមានឈ្មោះបោះសម្លេងខ្លាំងចំពោះសមត្ថភាពដ៏ខ្ពស់ខាងផ្នែកថែទាំស្បែកនិងគុណប្រយោជន៍ជាច្រើនផ្សេងទៀតដែលគេមិនសូវលើកយកមកបរិយាយ ប្រទាលកន្ទុយក្រពើគឺជាមិត្តរបស់ស្បែករលាកកកិតរលនិងកម្ដៅថ្ងៃឬក៏ភ្លើងឡើងពងឡើងកន្ទួលរមាស់ប្រទាលកន្ទុយក្រពើអាចជួយបន្ធូរបន្ថយនិងបំបាត់អាការៈសញ្ញាទាំងអស់នេះបានដោយគ្រាន់តែយកជែលឬក៏សាច់សទន់ៗនៅក្នុងធាងរបស់ប្រទាលមកបិទពីលើបើតាមការពន្យល់របស់លោកស្រីអសុទ្ធការីវ៉ាឡង់ជីន ແນວອາສັດບັນດິດឯកទេសរុក្ខជាតិប្រទាលកន្ទុយក្រពើមានសមត្ថភាពផ្ដល់ភាពត្រជាក់ផ្ដល់សំណើមជាតិទឹកឲ្យស្បែកនិងជួសជុលអេពីដាមឲ្យវិលមករកភាពធម្មតាឡើងវិញសារធាតុសកម្មជាធម្មជាតិរបស់ប្រទាលកន្ទុយក្រពើនេះមានកំហាប់ខ្ពស់ខ្លាំងរហូតអាចមានសមត្ថភាពជួយឲ្យស្បែកមានដំបៅនិងមានការបង្ករោគអាចឆាប់ជាសះស្បើយបានទៀត បាទតាមប្រសាសរបស់លោកស្រីអសុទ្ធការីដដែលអាស៊ីតសាលីស៊ីលីកដែលមានបង្កប់នៅក្នុងប្រទាលអាចជ្រាបចូលទៅក្នុងស្រទាប់ស្បែកតាមរន្ធញើសទៅលាងសម្អាតក្រពេញសេបាសេគឺក្រពេញនៅចន្លោះស្រទាប់ស្បែកដែលមានខ្លាញ់ច្រើនជ្រុលនិងដែលជាដើមហេតុបង្កឲ្យមានការកើតមុនដូច្នេះដើម្បីព្យាបាលមុខ កុំឲ្យចេញមុនយើងអាចយកសាច់អាឡូវេរ៉ាទៅបិទពីលើស្បែកពោកពោករកកើតមុននៅរៀងរាល់ល្ងាចឬក៏ពេញមួយយប់ក៏បានក៏ប៉ុន្តែត្រូវប្រយ័ត្នសូមកុំភ្លេចលាងសម្អាតនិងផ្សំស្បែកមុខនៅពេលព្រឹកឡើងបើអ្នកមានស្បែកស្ងួតឬក៏ស្ងួតខ្លាំងមែនទែននឹងងាយមានប្រតិកម្មនោះគួរតែប្រយ័ត្នកាន់តែខ្លាំងនឹងការប្រើប្រាស់សារធាតុឬក៏រុក្ខជាតិដែលមានអាស៊ីតសាលីស៊ីលីក ឬក៏ប្រទាលនេះតែម្ដងពីព្រោះវាអាចធ្វើឲ្យស្បែករលាកនិងអាឡែរជីបានក្នុងករណីនេះបើអ្នកចង់សូមប្រើប្រទាលកន្ទុយក្រពើតែម្ដងឬពីរដងបានហើយក្នុងមួយសប្ដាហ៍ឧស្សាហកម្មសម្ភ័ព្រត្រូវការប្រទាលកន្ទុយក្រពើខ្លាំងណាស់ពីព្រោះប្រទាលនេះមានទុកសារធាតុពូលីសាឆារីដដែលជាជាតិស្ករម្យ៉ាងក្នុងបរិមាណដ៏ច្រើនលើសលប់ សារធាតុពូលីសាឆារីដនេះមានមេតាបូលីសទៅផ្សំនិងចិញ្ចឹមព្រមទាំងផ្ដល់អុកស៊ីហ្សែននិងចិញ្ចឹមជាតិកូឡាជែនមានន័យថាជាតិស្កររបស់ប្រទាលកន្ទុយក្រពើនេះនឹងជួយឲ្យស្បែករបស់អ្នកមានកម្រិតជាតិទឹកខ្ពស់ធ្វើឲ្យរលោងយឺតល្អនិងកាត់បន្ថយភ្លីផ្នត់ជ្រីជ្រួញ សមត្ថភាពជួយស្បែកមិនឲ្យឆាប់ចាស់បានរឹតតែធ្វើឲ្យប្រទាលកន្ទុយក្រពើកាន់តែល្បីល្បាញនិងពេញនិយមជាងនេះទៅទៀត
ជារុក្ខជាតិមានផ្ទុកសារធាតុសង្កសីច្រើនដែលអាចជួយសម្រួលការផលិតជាតិខ្លាញ់សេបុំពលគឺអាចប្រយុទ្ធប្រឆាំងទៅនឹងការឡើងជាតិខ្លាញ់នៅក្នុងសក់ដូច្នេះបើសក់អ្នកឆាប់ឡើងខ្លាញ់សូមកុំលាក់បាំងវាដោយការចងឬក៏ញុកសូមសាកល្បងប្រើប្រទាលកន្ទុយក្រពើសាក់មើលបន្ថែមពីលើនេះទៀតអាឡូវេរ៉ាមានផ្ទុកវីតាមីន A ព្រមទាំងអាស៊ីតអាមីណេដែលសុទ្ធសឹងតែជាសារធាតុមានតួនាទីសំខាន់ផ្នែកចិញ្ចឹមនិងថែទាំសក់ដល់ឫសដល់គល់ហេតុដូច្នេះហើយបានជានៅក្នុងសាប៊ូកក់សក់ដែលមានដាក់លក់នៅលើទីផ្សារជាច្រើនគេតែងតែបញ្ជាក់ថាមានជាតិអាឡូវេរ៉ាដើម្បីអួតអាងអំពីគុណភាពដ៏ល្អរបស់សាប៊ូក៏ប៉ុន្តែដើម្បីឲ្យកាន់តែមានប្រសិទ្ធភាព អ្នកត្រូវតែទទួលទានប្រទាលកន្ទុយក្រពើតែម្ដងមិនមែនត្រឹមតែយកមកលាបលន់ឬក៏បិទខាងក្រៅឡើយការទទួលទានប្រទាលកន្ទុយក្រពើជាអាហារអាចជួយស្បែកជួយសក់ឲ្យនៅភ្លឺរលោងទន់ល្អនិងជួយថែរក្សាសរីរាង្គផ្នែកខាងក្នុងបានទៀតដោយសារភាពសម្បូរបែបផ្នែកសារធាតុប៉ូលីសាឆារីប្រទាលកន្ទុយក្រពើ អាចជួយការពារស្រទាប់ភ្នាក់ក្រពះមិនឲ្យឈឺមិនឲ្យមានការច្រាលឡើងជាតិអាស៊ីតមកលើព្រមទាំងអាចជួយព្យាបាលដំបៅនៅក្រពះបានទៀតពីព្រោះសារធាតុប៉ូលីសាឆារីតជាស្ករធម្មជាតិដែលមានសមត្ថភាពផ្ដល់សំណើមនិងជួយចាត់ចែងភ្នាក់ឲ្យមានសភាពស្អាតជានិច្ចដែលការនេះអាចធ្វើឲ្យអត្រាជាតិស្ករ នឹងខ្លាញ់នៅក្នុងឈាមរបស់អ្នកថយចុះបានជាតិស្ករធម្មជាតិរបស់ប្រទាលអាចជំរុញដល់ល្អរបស់អ្នកការជំងឺទឹកនោមផ្អែមនិងអ្នកមានជំងឺខ្លាញ់នៅក្នុងឈាមនេះបើតាមការពន្យល់បញ្ជាក់របស់លោកស្រីអសិទ្ធការីដដែលដើម្បីការពារស្រទាប់ស្បើឲ្យនៅសើមជានិច្ចនិងបានយូរលោកអ្នកអាចទទួលទានទឹកប្រទាលកន្ទុយក្រពើជាតិស្រស់ ជាកិច្ចព្យាបាលជំងឺរយៈពេល25ទៅ25ថ្ងៃក្នុងបរិមាណ25មីលីលីត្រពីរដងប្រាក់ម្ដងល្ងីម្ដងនៅសប្ដាដំបូងនិងបន្ទាប់មកទៀតពិសារតែម្ដងបានហើយនៅពេលព្រឹកមុនទទួលទានអាហារចំពោះភ្នែកសរីរាង្គដែលងាយនឹងរងការវាយប្រហារពីសំណាក់វីរុសនិងបាក់តេរីផ្សេងៗឲ្យមានការរលាកការស្ងួតនិងឡើងក្រហមនោះ ប្រទាលកន្ទុយក្រពើអាចជួយសម្រួលនឹងកាត់បន្ថយអាការៈទាំងអស់នោះបានក៏ប៉ុន្តែសូមចងចាំថាថ្វីបើប្រទាលកន្ទុយក្រពើមានគុណប្រយោជន៍យ៉ាងច្រើនមែនតែប្រទាលកន្ទុយក្រពើមិនមែនជាឱសថទឹកទេសូមទទួលទាននឹងប្រើប្រាស់វាដោយប្រុងប្រយ័ត្ននិងឆ្លងកាត់ការពិគ្រោះយោបល់ជាមួយនឹងគ្រូពេទ្យប្រទាលកន្ទុយក្រពើវាអាចបង្កផលវិបាក ច្រើនយ៉ាងប៉ះពាល់ដល់សុខភាពដូចជាគុណប្រយោជន៍ដែរបើតាមភ្នាក់ងារបារាំងប្រទាលកន្ទុយក្រពើដែលមានប្រើប្រាស់យ៉ាងទូលំទូលាយនៅក្នុងវិទ្យាសាស្ត្រនៅក្នុងផលិតផលកែសម្ផស្សនៅក្នុងផលិតផលចំណីអាហារជាគ្រឿងផ្សំធ្វើម្ហូបមិនអាចយកទៅប្រើប្រាស់តាមតែចិត្តនឹកឃើញបានឡើយជាពិសេសចំពោះប្រទាលកន្ទុយក្រពើស្រស់ៗដែលមានជាប់ជាប់ ហើយគឺជាលឿងលឿងដែលមានជាប់នៅនឹងសម្បកប្រទាលនេះឯងដែលជាប្រភពដល់គុណវិបត្តិនិងផលរំខានដល់ច្រើនដែលមានបញ្ជាក់នៅក្នុងឯកសារជាច្រើនតែគុំសើមានលណាចង់រំលឹកអំពីគ្រោះថ្នាក់របស់វាទេជាប់លឿងលឿងរបស់ប្រទាលស្អិតខ្លាំងណាស់ដូច្នេះប្រសិនបើយើងទទួលទាន ប្រទាលកន្ទុយក្រពើដែលមានជាប់ជាប់នោះច្រើននឹងញយញយនោះគេនឹងអាចមានគ្រោះជួបជំងឺមហារីកពោះវៀនបញ្ហាដំរងនោមយ៉ាងធ្ងន់ធ្ងរ្វីបើអាឡូវេរ៉ាត្រូវបានគេប្រើប្រាស់សម្រាប់សម្រួលការទល់លាមកម្ដងម្កាលមែនតែការទទួលទានប្រទាលនេះច្រើននឹងជាប់ជាប់អាចនឹងធ្វើឲ្យយើងមានបញ្ហាចុកពោះនិងរាករូសទៅវិញអ្នកមានគ្រប់គ្រងសុខភាពចំណីអាហារ
bán chứng minh chi ở xa bán tẹp vốn, chắc đám thư ca sức xa nâng quý gần lại hà nịp hãy, bóng khó lãng đoái bật tiêu cần tươi cổ phơ làng vĩnh. Ai châm nay phía nhạc nghĩa, rồi bọc ở rốc, sức thả bán ní bán bằng hợp thiếp xong xay rồi bọc luôn rút chia sẻ từ hỏi cá phí khai mạc ra chân năm phí phòng đọc rầm bấy. Ông phí khuất nạc, đại ai bóng khó lãng đoái chùa rồi bọc bật tiêu cần tươi cổ phơ. Thật chếp nhạc nghĩa bóng co chung ngư mà hà rít, nâng ai thừa ai át để ăn rụt bóng mà núp khỏi mặt. Khân ông phê rung chẳng, lập tập hóa nê ca sắc xa vi đầm lại hà nị thầy rụt bóng bật tiên cân tươi cổ phứ. Nhạc nghĩa sư vật tập hiệp chung này à hạ bà rắn, mình nay nuông ớt luôn nè niêng ai chụp bạc bùa rư tù tù tiên rụt chếp đọc bình dung nê tế. Bọn tay nhạc nghĩa, xông bắt đầu ăn ưu xa, ai luôn nè mong can cả prong bà giặt. Nơi bế bà bà tiêu cân tươi cổ phơ sọc sọc, đòi trời chất xâm bọ chênh ở ớt, liêng chua bùa lương lương, chênh ở sáng. Nâng tù tù tiên tài sạch tùn tùn thla thla rô bọ bà tiêu tài bà nọ. Chương nghị tài tiết, nhạc nghĩa bà răng, bàn xôm ham khọt sở trời nghiêm tây bố, sở trời bòm bà côn. Mình, bọn trang mà nụp bình vây đã miền sắc phiếp mình sẽ rừng muộn, xôn cũng tự tiến, bọn tiên cần tươi cực phú chia hàng sắc ổn.